តើនៅចាំសូលីដូបានទេបាត់មុខរាប់ឆ្នាំស្រាប់តែលេចមុខសារជាថ្មីឆ្លៀតបង្ហាប់សំនៀងមួយឃ្លានិងសំឡេងនៅតែផ្អែមពិរោះមុតស្រួយអ្នកគាំទ្រនិយាយថាបាត់មុខទៅណាបងអត់ដែលឃើញបង្ហាប់សំនៀង បងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងតារាជម្រៀងដ៏បីឈ្មោះដែលធ្លាប់អង្រួននៅលើវិថីសិល្បៈស្រាប់តែបាត់មុខពីវិថីសិល្បៈនៅក្នុងមួយរយៈពេលធំស្ងាត់សូនឈឹងដែលធ្វើឲ្យแฟนៗជាច្រើនតែងតែនឹករលឹកចំពោះតារាជម្រៀងប្រុសរូបនេះប៉ុន្តែករណីនេះឲ្យលើស្រាប់តែលេចមុខសារជាថ្មីច្រៀងបង្ហោះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម TikTok បង្កឲ្យមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងអំពីសំណាក់មហាជនខ្មែរ ជាភិសិជនប្រប្របានដိုင်းទំនាក់ទំនឹងសង្គមនានាបានលើកសរសើរប្រងព្រៀនអំពីសកម្មភាពទាំងនេះរហូតដល់មានការលើកឡើងថាសូលីដូគឺនៅតែមានសម្លេងពិរោះផ្អែមត្រជាក់ក្រអួនក្រអៅប៉ុន្តែអវ័យដែលគួរឲ្យស្ដាយមនិចក៏បាត់លោកពីវិ ith ័យសិល្បៈតាលោកទៅណារហូតមកទុននឹងពេលបច្ចុប្បន្ននេះគិតៗទៅវាស្នេហាមនុស្សពិតជាពិបាកស្មាន ដូចចំណុចកម្មអាយប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe និង like បងប្អូនជាទីគោរពរាប់អានជឿជាក់ថាពួកម៉ែបងប្អូនជាច្រើនប្រកាសជាបានជ្រាបនិងប្រកាសជាបានស្គាល់ចំពោះលោកសូលីដូនោះហើយដែលជាអតីតតារាចម្រៀងប្រុសមួយดวงប្រចាំផលិតកម្មសាន់ ডে ដែលកាលនោះរុកលោកគឺបានក្តោបកដាប់នៅប្រជាប្រយភាព នឹងការគាំទ្រយ៉ាងច្រើនសន្តិសុខឲកកតសង្គមយ៉ាងខ្លាំងណាស់អតីតតារាចម្រៀងលោកសូលីដូដែលជាតារាចម្រៀងពូកែប្រាប្រាសសម្លេងដល់ផ្អែមពិរោះត្រជាក់រំដំនិងពូកែថ្នមរបស់លោកនៅតែក្នុងបទចម្រៀងល្បីល្បីជាច្រើនដែលមានដូចជាអ្នកពិបាកចិត្តជាងគេលើโลกនោះគឺកងតែមានថ្ងៃណាមួយឆ្លាប់ដោយសាអូនជូតទឹកភ្នែកជូតចិត្តនិងជួយចាប់និង បត់ចម្រៀងល្បីៗជាច្រើនទៀតដោយឡែកក្រៅពីដែលសាងគេឈ្មោះល្បីល្បាញនៅក្នុងប្រទេសហាយក៏តារាចម្រៀងប្រុសរូបនេះស្ថិតនៅក្នុងបេដុងយុវវ័យបានប្រមាណឆ្នាំមកក៏ស្រាប់តែលោកសូលីដូក៏បានបတ်មកពីវិទ័យសិល្បៈឡែកបង្ហាញខ្លួនតាមឆាកប្រកុំនន្ត្រីនានានិងក៏ដូចជាតាមប៉ុស្តិ៍ទូរទស្សន៍ទៀតដែរយ៉ាងណាមិញកាលពីប្រមាណថ្ងៃនេះនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok មួយដែលមានកញ្ញាន័យឈ្មោះថាសំលេងดำដែលមានឈ្មោះថា Nid Bumm ដែលបានបង្ហោះក្នុងវីដេអូខ្លីមួយរបស់លោក Solido ដែលបានបោសស្រាយចម្រៀងមួយបទដែលមានចំណងជើងថាអ្នកពិបាកចិត្តជាងគេលើโลกនេះយ៉ាងណាក៏ពិរោះរំដំគឺអន្លឹងអន្លោធ្វើឲ្យអ្នកគ្រប់ត្រស្ដាប់ហើយនៅនឹកអតិតកាលការពីលោកនៅប្រលោកនៅក្នុងវិថីសិល្បៈយ៉ាងខ្លាំងនោះតាមរយៈបណ្ដាញនិងកណៈនៃតៃតុងខាងលើនេះក៏បានបន្តប្រាប់ឲ្យដឹងទៀតថា គាត់គឺមិនបានតរណាទេគឺរាល់ថ្ងៃគាត់នៅជាមួយនឹងខ្ញុំណាបងប្អូននៅក្នុងនោះផងដែរក្រោយពេលដែលស្ដាប់បង្ហាប់សំនៀងរបស់គាត់អតីតតារាចម្រៀងប្រុសរូបនេះបានមួយឃ្លាបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គម TikTok បានចូលទៅខមមិនប្រងព្រឹកនិងនឹកគាត់និងបាត់មុខជួយហើយចូលចិត្តយកប៉ុតនឹងណាស់និងសម្លេង យ៉ាងពីនោះដូចមុននិងស្រឡាញ់សម្លេងគាត់សម្លេងច្បាស់ហើយខ្លាំងនិងសូលីដូនឹងនៅតែសង្ហាសម្លេងនៅតែពីនោះដដែលនៅតែចាំច្បាស់ស្រឡាញ់គាត់ជាពិសេសបတ်សម្លេងនិងនៅតែពីនោះបងប្រុសនឹកណាស់អាយដលចាំបងគាត់នឹងជាអ្នករីកសម្លេងខ្ពស់គឺមៀតខ្ញុំនៅតែល្អិតហើយបាត់មុខហើយទៅតែឃើញនៅពេលនេះជាដាំនិងមានការលើកឡើងផ្សេងផ្សេងជាច្រើនទៀត ដូចជាព័ត៌មាននេះមានព័ត៌មានដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like